ដោយបងប្អូនឃើញនៅក្នុងវីដេអូមួយនេះបងប្អូនណាគឺខាងទាហានថៃហ្នឹងគាត់បានយកអាឈ្មោះដីហ្នឹងមកធ្វើការឈ្មោះឈូសឆាយដីរបស់ប្រជាពលរដ្ឋខ្មែរយើងណាហើយដីហ្នឹងបងប្អូនដឹងមិនទេខ្ញុំបានស៊ើបសួរហើយប៉ុន្តែខ្ញុំត្រូវសួរព័ត៌មានលម្អិតមួយចំនួនតែខ្ញុំសូមបង្ហើបប្រាប់បងប្អូនបន្តិចថាដីហ្នឹងមានអ្នកចង់ទិញដីគាត់ហ្នឹងតែតឹងតែ5ម៉ែត្រទេបដោយ250ម៉ែត្រណាតម្លៃរហូតដល់ទៅ50000ដុល្លារតែគាត់អត់លក់ទេបងប្អូនណាគាត់អត់លក់ទេហើយបងប្អូនសួរថាតើគាត់មានដីប្រមាណទៅបងប្អូនគាត់មានដីរហូតដល់ទៅ2ហាត់កន្លះហើយគាត់បានប្រាប់ខ្ញុំទៀតម្ចាស់ដីហ្នឹងគាត់ប្រាប់ថាដីដែលខាងភៀកគីថៃគេឈូសហ្នឹងគាត់ធ្វើការដាំដើមដូងគាត់ចំណាយអស់ប្រហែលជា7000ដុល្លារបាទ7000ដុល្លារនៅចំនួនដើមដូងប្រហែលជា700ដើមហើយគាត់មិនមែនតែដាំឥឡូវទេគាត់ដាំចូលជា3ឆ្នាំហើយបងប្អូនប្រហែលជា3ឆ្នាំហើយអញ្ចឹងបងប្អូនសាកគិតបន្តិចមើលគាត់ខំថែទាំរយៈពេលប្រហែលជា3ឆ្នាំហើយឥឡូវត្រូវភៀកគីថៃនេះមកឈូសឆាយខ្ទេចខ្ទីអស់លិញស្របពេលជាមួយគ្នាបងប្អូនឃើញស្រាប់ហើយនៅក្នុងវីដេអូនេះគឺមានតាំងពីទាហានថៃគេស្ពាយកំភ្លើងសត្វតែអឹមសីគេស្ពាយកំភ្លើងអឹមសីហើយគេសម្ដែងគេធ្វើគេនឹងមកធ្វើការរាវរកមីនបងប្អូនកន្លែងនេះគឺជារឿងដែលយើងគួរឲ្យអស់សំណោចខ្លាំងបំផុតមិនបានយើងនិយាយអញ្ចឹងជាធម្មតានៅពេលណាដែលយើងចង់រាវរកមីនណាយើងធ្វើការរាវរកមីនហើយទៅយើងឲ្យគ្រឿងចាក់ហ្នឹងវាចូលទៅតាមក្រោយតែភាគីថៃអត់ធ្វើអញ្ចឹងទេគឺថាប្រឡែងគ្រឿងចាក់ឲ្យទៅឈ្មោះទៅឈូសទៅឆាយដីធ្លីស្រែចម្ការរបស់បងប្អូនប្រជាពលរដ្ឋខ្មែរហើយបានខាងទាហានថៃនេះគេនាំគ្នាប្រហែលជា7នាក់ដើម្បីធ្វើការរាវមីនអញ្ចឹងកន្លែងហ្នឹងបងប្អូនឃើញវាចម្លែកផងហើយវាមិនស៊ីជាមួយនឹងសាច់រឿងវាមិនស៊ីជាមួយនឹងការពិតជាក់ស្ដែងផងមូលហេតុអីខ្ញុំនិយាយអញ្ចឹងជាទូទៅវាមិនដែលនរណាប្រឡែងអាឈ្មោះឲ្យឈ្មោះឈូសឆាយហើយបានទៅធ្វើឯងរាវមីនតាមក្រោយអញ្ចឹងទេអានេះវាខុសពីលក្ខណៈអ្នកជំនាញទៅហើយវាចូលជាការសម្ដែងតែសម្ដែងនេះវាសម្ដែងខុសរឿងវាសម្ដែងធ្វើឲ្យយើងទាំងអស់គ្នាមើលទៅដឹងថាវាគឺជាការសម្ដែងហើយបើយើងសួរ AI ក៏ AI ដឹងដែរក្រុមអ្នកជំនាញសារព័ត៌មានអន្តរជាតិបានជជែកជាមួយខ្ញុំច្រើនណាស់រឿងនេះគាត់ថានេះគឺជាការសម្ដែងតែប៉ុណ្ណោះហើយគាត់សង្ឃឹមថាថ្ងៃស្អែកនឹងមិនមានការសម្ដែងទៀតទេប៉ុន្តែបងប្អូនដឹងដែរអត់មានព័ត៌មានមួយផ្សេងទៀតពលគឺខាងមេតបជើងអាកាសរបស់សៀមនោះគេថាគេបានត្រៀមលក្ខណៈរួចទៅហើយព្រោះក្នុងករណីមានការប៉ះទង្គិចគ្នាលើកទី2អាហ្នឹងគឺគេត្រូវមានទំនួលខុសត្រូវទៅលើកិច្ចការងារដែនអាកាសខ្ញុំថាអ្នកឯងត្រៀមអីត្រៀមទៅតែអ្នកត្រូវចាំរឿងមួយរឿងអីក៏ដោយសូមធ្វើការគោរពច្បាប់អន្តរជាតិសូមគោរពសិទ្ធិមនុស្សអ្នកឯងបំពេញរឿងទាំងអស់នេះគេឈ្មោះអ្នកឯងថ្ងៃក្រោយក៏មិនល្អដែរចំណុចនេះអ្នកត្រូវចងចាំហើយមកយកអាឈ្មោះមកឈ្មោះខូចដំណាំដីស្រែចម្ការពលរដ្ឋគេបែបនេះអ្នកឯងកំពុងតែបំពេញយ៉ាងកក្លឿនយ៉ាងងងើលហើយចំណុចនេះក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរសូមថ្កោលទោសអ្នកអ្នកពំគួរធ្វើសកម្មភាពបែបនេះទេហើយអ្នកធ្វើនេះវាបានបង្ហាញទៅកាន់អន្តរជាតិថាអ្នកបានបំពានច្បាប់អន្តរជាតិអ្នកបានបំពានបទឈប់បាញ់តែនៅក្នុងតម្លៃណាក៏ដោយអ្នកនឹងត្រូវបង់ថ្លៃខូចខាតនឹងការឈឺចាប់របស់ពលរដ្ឋខ្មែរក្នុងពេលដ៏ឆាប់ខាងមុខនេះអរគុណបងប្អូនជម្រាបលា។